ដើរមើលដើរមើលស្រួយមិនព្រួយជ្រុះ រួញអស់បាទដល់ពេលយើងយើងចាមកវាពូតអត់ចនេះដល់ពេលរួញចឹងជ្រុះអស់ហើយជ្រុះធំហ្នឹងអត់សូវឆ្ងាញ់ទេបកក្រៅអត់សូវឆ្ងាញ់ បើថានៅទ្រុបទ្រុលដល់ពេលព្រឹកមិញមកអូ ណែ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 ឃើញទេជ្រក់ចុងបោះឃើញទេវាគឺសាត្រួយសត្វល្អិតណាយើងការពារឲ្យជាប់បងឯងបាញ់ឆ្លាស់គ្នា ហមនេះដបងដែលខ្ញុំដាក់មកលោតវែងវែងមកចង្អាមអត់នេះទេណាដេអានេះលឹក បងធ្លាប់ថតឲ្យផ្លឹកឡើងខ្មៅឡាលើបធំធំ នេះលឹកស្រីសុទ្ធអញ្ចឹងដាក់ ចាហ្នឹងហើយ ខ្ញុំដាក់ដាក់តាំងពីមុនមុនយកផ្លែ អានេះបានប្រមាណប្រមាណសន្លឹកបានមួយសន្លឹកបានតែ5ទេ អាយើងផលិតវគ្គក្នុងផ្លែនេះវាអត់ចេញច្រើនទេបង ពីព្រោះចំណីដែលយើងដាក់ទៅហ្នឹងគឺវាទៅចិញ្ចឹមផ្លែផងវាមកត្រួយផង ចាអញ្ចឹងស្លឹកវាចេញក៏អត់ច្រើនដែរហើយក៏យើងអត់ចង់បានច្រើនច្រើនហួសហេតុដែរឲ្យតែវាចេញត្រឹមតែមកចុងចុងស្លឹកប៉ុនប៉ុននេះហ្នឹងគឺ OK អឺប៉ុណ្ណឹង3 4ស្លឹក3 4ស្លឹក ចាំពេលបេះផ្លែ ចាំ ហើយ បេះផ្លែហើយចាំយើងលេង ហ្នឹងហើយ ហើយតិចនិចដែលខាងក្រុមហ៊ុនថាហេតុអីមិនចាំបាច់បាញ់ហើយវាវាវាចេញតាន់ខែព្រោះខ្ញុំធ្វើមកអ្នកគេបាញ់ហើយនឹងយើងផលិតតាមធម្មជាតិគេលក់ហូរហែហ្នឹងឃើញឯបែកឃើញគេផុសក្នុងក្រុមឯង ចាហូហែហ្នឹងអញ្ចឹងអឺក្នុងវគ្គដែលយើងនេះអាវគ្គ60 70ថ្ងៃដែលយើងផលិតត្រួយដូចខ្ញុំថាអញ្ចឹងត្រូវថែត្រួយនឹងឲ្យបានព្រោះស្លឹកហ្នឹងគឺយើងយកវគ្គទី1ហ្មងរាប់ថាវគ្គទី1ចាហើយដល់ពេលឥឡូវយើងនេះដូចបងអញ្ចឹងខូចត្រួយអញ្ចឹងយើងត្រូវផលិតស្លឹកមួយវគ្គពីរវគ្គពីរវគ្គបបឯងថែដឹកដល់អាហ្នឹងពីរវគ្គបងផលិតផ្កាតន់តែបើសិនជាមកក្នុងពីរវគ្គហ្នឹងបង បដ ாய் ឲ្យសัตว์វាយទៀតខាតពេលទៀតហ่ะដោយអ៊ំអ៊ំរហូតដល់វាវាវាធ្វើឲ្យយើងយឺតអញ្ចឹងណាចាផ្កាផ្លែយើងត្រូវកាត់ខែ6ស្រាប់ដល់ពេលយើងផលិតផ្កាឆ្នាំក្រោយអត់ទាន់វាទៅជាកាត់ខែ7ខែ8